ในปีนี้สมชวนยูถึงออกคณีเปียบอลถึงหนึ่งบอลมือรุมลูกใส่สันเทเวะถ้าตาเอาไว้เตอร์ชีบอลมือรุมลูกใส่สันเทเวะมีนทิปซอมสำคัญเอาไว้คลาได้จัดตุกถาวิคือชีบอลมือรุมลูกใส่สันเทเวะชีพิเศษคือเตอร์บอลตีตู้กำลังหน้าดาบอลตนิกี้เป็นในจีประหายจุนรงครูในอำเภอรุมลูกใส่สันเทเวะมีนสิทธิ์ในโดยในคลาในขนมกาประดังทีมตีบาประดังต่อบาในขนมนี้คือท่าบอลมือรุมลูกใส่สันเทเวะคือสำได้ตะลือกรุ๊ปอำเภอในการบรรจุองชิดนี่คือสมตูได้คือสำได้ตะลือประดับเพชรบาตามในแบบนากระดอยนะหรือก็อำเภอบรรจุอุปกรณ์นามวยtừขนมองชิดบาในอุปกรณ์นามวยสมเด็จนามวยtừขนมในองชิดหรือก็ประดับเพชรบาระบอมดูได้ประพฤติตะลือเนี่ยโดดตีบาตัวใบชิเพชรโดยขณีหรือก็มันโดยขณีกระดอยโดยการบังคับบังคับโดยการปลายอำเภอหังซาหรือก็การชมเนอออกกะนามวยดูฮะคือฮาทาชีบอลมือรุมลูบแซบซันเดเวะดำใบบรรเจาตามเพลย์ฉบับทาวิคือชีบอลมือรุมลูบแซบซันเดเวะกูการปรุงต้นคือกำหนดเอาเมียนทิศซ้ำจำนวนใบทิศซ้ำที่มวยชมกระดาษชมเลือกอำปีทิศสัตชานุมัติคือสำได้แต่เลืออำเภอประพฤติหรือก็สกรรมเพียบในการถือระบบในชนละเมอแต่เลือชนรงครูทิศสัตชานุมัตินี่คือโดยในขนมอัดในบันปัจจัยอันจังคืออำเภอบรรจุองชิดบันในทาอำเภอบรรจุประดับเพชรสมจิตสายบางทิศบาตุใบจิตตามรูปเพียบตามหมดชูใบหน้าก่อดาวบ่าให้อำเภอบรรจุในอุปกรณ์นามวยก็ได้สมเพรียนามวยก็ได้từขนมองชิดบันในทาtừขนมประดับเพชรบ่มนุษย์ให้กระตาสำคัญมวยทิศคืออำเภอนั่งเวียประพฤติแต่ลื่นเนี่ยโดดตีบ่ทวีคลุนไอ้นั่นคือจีเรื่องเดลัยเลือกแรงแต่กี่บังคับเอายื่นทวีคลุนไอ้บ่ทวีมันเลือกคลุนนั่นไงมวยทิศคือจีเรื่องสำคัญได้คือมันประกันเพศตีบันในทาเพศโปรหนึ่งเพศโปรเอาแต่บังคับบ่เพศไซหนึ่งเพศไซเอาแต่บังคับบ่ไซบังคับโปรบังคับไซคือสัตย์โจตเชียในอำเภอประพฤติต่างอ๋อได้ชีทิศสัตว์สานุมัติหายโจตเชียทิศสามมุ้ยในบอดมือหลงลูกแสบสันติเวนั่นไงทิศในสามทีปีคือทิศอัตโนมัติเจ้าพนักชมแต่ประเกณฑ์กระโดดเชียจมีบชูนทิศอัตโนมัติคือสำได้แต่เลือกระตาเจตสะหรือก็เจตนาระบบในจุนละมือในขนมการประพฤติบอดละมือกี่เราคือชาตาจุนละมือนึงมีเจตนาประพฤติหรือก็มีเจตนาประพฤติเจตนาทุนทงโง่เจตนากำรัดน้าเจตนาโดยตัวเจตนาโดยจมพูหรือก็มันตัวโดยประการนามวยชมกันนักชมสมบันลุมอัดในตุสไลคลังไปเตะกรอนแต่ขนมการในบอลมือรำลูบใส่สันติเวะนี้ยืงในปีนัดเคยทาบาสันชีบกุลชีจุนมือขมิ้นเจตนาเตะปหายชีมันอาจประพฤติบานเฮบ่าวิลึกแรงไตบกุลจุนละมือเนี่ยตระบานโรงการกำเรียมกำไฮหรือก็ดัชสัมพิษนามวยปีบกุลโดดเตยเอาคล้วนประพฤติอำเภอนี้แต่ลือเนี่ยโดดเตยหรือก็มาลือคล้วนไอจะได้บ่าจังเจตนาตัวจริตสำได้ตามรูปภาพหน้าได้ยืงมือคืนทาบกุลล้มเมียนเจตนาตัวจริตในขนมการประพฤติอำเภอบอดหรือมือรุมรูปแสบซ้อนตัวเวะตีมุ้ยคือการในบังคับบังคอมเกนั่นไงการกำเรียมกำไฮเกการปลาอำเภอหังซาตะลือกี้ดับใบบ้านประพฤติบอดมือรุมรูปการปลาอาวุธนั่นไงกับเรื่องโฮไฮจะได้và cầm riêng cầm hai và sầm lót cầm miên là ngày rồi có miên là vốt cả đá ấy và bàn tay pra bơi hơn xa và rồi cầm riêng cầm hai mà khăn mà khom là ngày rồi có pra upaco bằng co cru thạp xem bàn đây tha chia tập bong chia đồng ất rồi còn pung tip rồi có sẽ được tây tiết đại mình chỉ cặp lưỡng và anh ấy upaco bằng co cru thế nào bàn tay được pe đại vô mà pra làm bay bật bọt mới cái chấp tục tha cứ chia vốn tại một đòn anh ấy cứ chia cô cả cho bà prom toàn bà chẳng vì cứ chia ca bằng hai ông pí chết ná bà hỏi chết ná nó cứ chia chết ná tôi chỉ là tiệt ca cho mọi cả bạn đây thà
ជនរងគ្រោះគឺបាត់បង់នៅស្ថានភាពណាមួយស្ថានភាពរបស់ខ្លួននៃភាពរឹងមាំត្រូវបានចុះស្រុតដោយប្រការណាមួយអញ្ចឹងជនល្មើសឃើញឱកាសហ្នឹងគឺប្រព្រឹត្តទៅលើនាងឧទាហរណ៍ថានាងស្លាប់ឧទាហរណ៍នាងខ្យល់កឧទាហរណ៍ថាជនរងគ្រោះនៅស្រវឹងបាទឬក៏នៃជនរងគ្រោះត្រូវនៅថ្នាំសណ្ដំដោយប្រការណាមួយឬក៏យើងដាក់ថ្នាំសណ្ដំដោយប្រការណាមួយបាទឬក៏នៅទីស្ងាត់កំបាំងណាមួយដែលមិនអាចមាននរណាអាចដឹងហើយដែលជនរងគ្រោះអាចមានការបារម្ភពីសុវត្ថិភាពហើយយើងទៅប្រខិតទៅបខំទៅចាប់រំលោភសេពសន្តិវៈនោះហើយគឺជាការបង្ហាញអំពីចេតនាទុច្ចរិតនេះគឺសំដៅលើធាតុអត្តនោម័តអញ្ចឹងយើងរកឃើញបានន័យថាបុគ្គលនឹងគឺវាសឹង 100% ទៅហើយគឺមានចេតនាទុច្ចរិតនៅក្នុងការប្រព្រឹត្តបទល្មើសរំលោភសេពសន្តិវៈវាលើកលែងតែយើងរកឃើញថាជននេះប្រព្រឹត្តបទល្មើសនឹងដោយសារតែការដាក់សម្ពាធឬការគំរាមកំហែងណាមួយពីតន្ត្រីជនឬក៏ជនទី3ឲ្យយើងធ្វើអំពើនឹងទៅលើជនរងគ្រោះឬពេលខ្លះឲ្យធ្វើមកលើខ្លួនឯងដូចនិយមន័យខាងលើបានបញ្ជាក់មួយទៀតយើងមានពីរធាតុសាសនាម័តធាតុអត្តនោម័តចូលចុងក្រោយវាតតែអំពើនឹងមានចែងនៅក្នុងច្បាប់ព្រហ្មទណ្ឌឬក៏ច្បាប់បាទដែលមានចរិតព្រហ្មទណ្ឌថាវាគឺជាបទល្មើសដែលត្រូវប្រន្ទាទោសបានយើងអាចបាទអនុវត្តច្បាប់ទៅលើជនល្មើសនោះបានឬក៏ចាត់ទុកថាជាអំពើល្មើសច្បាប់ហើយចាត់ទុកថាជននោះគឺជាជនល្មើសបានហ្នឹងហើយអញ្ចឹងយើងមើលនៅក្នុងក្រមព្រហ្មទណ្ឌឆ្នាំ2009បាទគឺបានបញ្ញត្តិយ៉ាងច្បាស់ថាអំពើទាំងអស់ហ្នឹងគឺជាបទល្មើសរំលោភសេពសន្តិវៈដែលមានចែងនៅក្នុងមាត្រា239បាទក្រមព្រហ្មទណ្ឌឆ្នាំ2009ហើយធាតុនៃសុំទោសធាតុនិច្ឆានគោលនេះគឺតម្រូវឲ្យក្រៅពីការកំណត់ថាវាគឺជាបទល្មើសគឺត្រូវតែកំណត់ឬក៏បញ្ញត្តិអំពីទោសបាទទោសមានទោសព្រហ្មទណ្ឌហើយនឹងនៃការផាកពិន័យការផាកពិន័យក៏ជាទោសព្រហ្មទណ្ឌដែរវាខុសពីសំណងរដ្ឋប្រវេណីបាទអញ្ចឹងទោសពន្ធនាគារនេះជាធម្មតាគឺការប្រព្រឹត្តបទល្មើសរំលោភសេពសន្តិវៈនេះគឺផ្ដន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ10ឆ្នាំហ្នឹងហើយបាទពី5ឆ្នាំទៅ10ឆ្នាំបើសិនជារកឃើញថាជនល្មើសប្រព្រឹត្តដោយមធ្យោបាយប្រើប្រាស់នៃគេហៅថាអាវុធឬក៏គំរាមកំហែងនឹងអាវុធដើម្បីប្រព្រឹត្តបទល្មើសរំលោភហ្នឹងហើយដោយការប្រើប្រាស់គ្រឿងញៀនឬក៏គ្រប់វិធីផ្សេងដែលនាំឲ្យជនរងគ្រោះបាត់បង់ឬក៏ចុះខ្សោយលទ្ធភាពតទល់កម្លាំងតទល់ការប្រតិកម្មការការពារខ្លួនត្រឡប់មកវិញនោះឬក៏ប្រព្រឹត្តដោយបុគ្គលដែលមានអំណាចទៅលើជនរងគ្រោះអ្នកនឹងមានអំណាចទៅលើជនរងគ្រោះបាទដោយបុគ្គលដែលរំលោភអំណាចដែលមុខងាររបស់ខ្លួនបានបកគលឲ្យយើងមានមុខងារមួយដែលច្បាប់បកគលឲ្យប៉ុន្តែយើងយកអាមុខងារហ្នឹងទៅប្រើប្រាស់ដើម្បីបង្ខំគេរួមភេទបង្ខំគេរំលោភសេពសន្តិវៈឬក៏បៀតបៀនបាទដោយបុគ្គលច្រើនរូបដែលប្រព្រឹត្តនៅក្នុងឋានៈជាចារីបានន័យថាអ្នកប្រព្រឹត្តផ្ទាល់ជាសហចារីបានន័យថាចូលរួមប្រព្រឹត្តផ្ទាល់បាទអ្នកផ្ដើមគំនិតបាទណាមេក្រុមមេបញ្ជាការណាមេគំនិតណាឬក៏អ្នកសំគំនិតគឺมันបានចូលរួមប្រព្រឹត្តដោយផ្ទាល់ទេប៉ុន្តែបានសម្របសម្រួលឲ្យបទល្មើសនេះវាកើតដំណើរការជួយមើលផ្លូវជួយឲ្យសញ្ញាបាទជួយលាក់បំបាំងជួយដឹកជញ្ជូនហៅហាយកខងហើយចឹងបាទហ្នឹងហើយអាហ្នឹងគឺថាត្រូវផ្ដន្ទាទោសពី7ឆ្នាំទៅ15ឆ្នាំដែលគេចាត់ទុកថាគឺជាបទល្មើសរំលោភមានស្ថានទម្ងន់ទោសដោយសារមធ្យោបាយប្រើប្រាស់ឬតាក់ទងនឹងជនល្មើសក្នុងមាត្រា240ក្រៅពីនេះគឺក្នុងក្របខ័ណ្ឌនៃបទល្មើសរំលោភសេពសន្តិវៈនេះដែរគឺរំលោភណែដោយមានស្ថានទម្ងន់ទោសតាក់ទងទៅនឹងជនរងគ្រោះវិញម្ដងដោយមានចែងនៅក្នុងមាត្រា241នៃក្រមព្រហ្មទណ្ឌឆ្នាំ2009គឺបើសិនជាអំពើរំលោភនោះគឺរំលោភទៅលើបុគ្គលដែលទុនខ្សោយពិសេសដោយមូលហេតុនៃអាយុបុគ្គលនោះបានន័យថាគាត់ជនរងគ្រោះជាអនិច្ចជនអាយុបាទក្រោម18ឆ្នាំនឹងជាបន្តមកបាទជនរងគ្រោះជានារីមានគភ៌
bà sân chia co trời bàn cái mưa kia sum túc cái mưa khơi chạy đáy rứ có cao bà chun là mưa bản đằng thả chun rồng cua miên co nữ tái tứ bằng không rồng lụt chắp rồng lụt phải một số bài xem là mấy rồng lụt bà bậc cô đại này tuân sao bị xe đòi mũ là hết nơi chủng ngữ rứ có bị ca là phiếp cả na than là phiếp chủng ngữ rứ có bị ca là phiếp ní cứ trời bàn cái mưa khơi chạy đáy rứ ca bà chun là mưa bản đằng nắng cứ đón thì tôi được nông nghiệp therapy rồi sai sập mùiสถานทำงานตู้เตะเติมตัวหนึ่งจุนรงครัวคือถือดอนที่ตู้ดาวปอนตรีกีปีผมเปิดชนะตื้อดอกปรามชนะมวยเจ๊กชมกระดาษชมเลือกอัมพีการในบอลมือหลุมลูกดาวมีสถานทำงานตู้ดาวซากาทวีติรุ่นนักกัมหรืออัมพีคู่คือในขนมเบียตราปีโรยไซส์ใบในกรมปรุงรสชนะปีปอนผมบุญบาสันเชียโรคคืนท่ากาประพฤติบอลมือหลุมลูกใส่ซันติเวนี้cứ này thưa làng bà môn pê rầm lụp rứ không pê rầm lụp rứ cày pê và phết bọt mơ rầm lụp cứ chôn là mơ rứ crom chôn là mơ ban thưa thì rôn là cảm rứ ẩm pơ khô khơ từ lưỡi chôn rồi cua nu cứ trai đòn thì tôi đã pon từ này kia bị đọc năm từ mà phải sống tốt từ 30 năm từ 30 năm mùi cạn này tiết trong cái trong sông và kiến có đôi chỉ bẩn dẹ bà bọt mơ rùm lốp miên sẽ than từ ngôn tốt nói xa mô rạ hiệp này chôn rồng cua bản đây thá nói xa ta ông pư rùm lốp rồi bỏ dưỡng cứ bán bọn đào áo chôn rồng cua sạm miên cầm nót cháy nơi nông nghiệp therapy rồi xài sập buồn bà sân chia này bọt mơ ni bọn đào áo chôn rồng cua sạm bọn thái không miên chơi tana đấy anh ấy không miên chơi tana không nè bà cứ đón tiết tu đặt pon tri kia pi đọc 5 năm từ 30 năm lại chẳng đi trong nào trong sông ở nhà và kênh cái đôi chỉ miệp chun chẳng bẹp pon bọn mưa rồng lốp hay không crop khan này trong nào trong và kênh đừng chỉ miệp ní cứ không crop khan chấp bậpในกัมพูชีhay บรรดาประเทศเซมๆที่อาจกำลังตู้ในข้อปีนั้นก็มีได้ហើយបត់ល្មើសខ្លះវាចូលជាធាតុផ្សំនៃបត់ល្មើសអន្តរជាតិបាទហ្នឹងហើយជាក្រិតកម្មប្រឆាំងមនុស្សជាតិឬក៏ជាបត់ល្មើសព្រំប្រទានអន្តរជាតិផ្សេងៗអាហ្នឹងវាទៅតាមស្ថានភាពនីមួយៗទៅតាមអង្គហេតុបាទនិងកលៈទេសៈជាពិសេសគឺរវាងរដ្ឋបរទេសនិងរដ្ឋបរទេសមានអរិភាពជាមួយគ្នាហើយកងកម្លាំងប្រដាប់អាវុធឬក៏កងទ័ពនៃរដ្ឋណាមួយប្រព្រឹត្តនៅអំពើរំលោភសេពសន្តិវៈបាទតាមមធ្យោបាយណាមួយដែលខ្ញុំកណាខ្ញុំរៀបរាប់ឬក៏ស្ថានពង្រឹងទោសណាមួយដែលខ្ញុំកណាខ្ញុំរៀបរាប់នេះអាហ្នឹងគឺថាគេអាចទាញទៅជាបទល្មើសឧក្រិដ្ឋកម្មបាទអន្តរជាតិបានហ្នឹងហើយប៉ុន្តែខ្ញុំមិនវែកញែកទៅកម្រិតអន្តរជាតិទេគឺគ្រាន់តែឆ្លៀតនៅក្នុងឱកាសនេះគឺប្រកេនក៏ដូចជាជំរាបជូនបងប្អូនយើងឆ្វែងយល់ករណីរំលោភសេពសន្តិវៈនេះបាទមិនថាបុរសរំលោភស្ត្រីរំលោភបុរសភេទដូចគ្នានោះឡើយឲ្យតែមានការបង្ខិតបង្ខំការគំរាមកំហែងការឆ្មក់ឱកាសការប្រើប្រាស់ហិង្សាដោយអាវុធក្តីមិនអាវុធក្តីតែរួមឲ្យតែគេមិនព្រមបាទវាគឺជាករណីរំលោភសេពសន្តិវៈទាំងអស់ហើយវាលើកលែងតែរឿងណែមិនស៊ីជម្រៅបើរឿងមិនស៊ីជម្រៅវាចូលបទល្មើសផ្សេងខុសគ្នាវាទៅជាករណីគេហៅថាបៀតបៀនគេខ្មាស់ដែលយើងធ្លាប់ប្រើប៉ុន្តែច្បាប់ព្រំប្រទានថ្មីឆ្នាំ2009មកគឺយើងប្រើពាក្យថា protus និងគេភេទអាហ្នឹងបានន័យថាអត់ស៊ីជម្រៅទេបាទទៅប៉ះពាល់សៀបបង្អែលកន្លែងដែលជាគេខ្មាស់របស់គេហ្នឹងហើយអរគុណសូមអនុញ្ញាតបញ្ចប់ត្រឹមប៉ុណ្្នឹងខ្ញុំសូមក្រាបថ្វាយបង្គំលានិងសូមគោរពលាចោះបាទ